ទរទស្សនិកជនកំពុងតាមដានកម្មវិធីអប្សរាណេតសាលាដំបងខេត្តបន្ទាយមានជ័យបានប្រកាសសាលក្រមផ្ដន្ទាទោសលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាប្រចាំក្រុងប៉ោយប៉ែតលោកដិនពុទ្ធីត្រូវតុលាការខេត្តបន្ទាយមានជ័យផ្ដន្ទាទោសឲ្យជាប់គុករយៈពេល1ឆ្នាំតែអនុវត្តទោស21ថ្ងៃកាត់ចាប់ពីថ្ងៃឃុំខ្លួនបណ្ដោះអាសន្នថ្ងៃទី24ធ្នូឆ្នាំ2016ដល់ថ្ងៃទី14ខែមករាឆ្នាំ2017ចំណែកទោសនៅសាលត្រូវព្យួរលោកដិនពុទ្ធីបានរងការចោទប្រកាន់ពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសការប្រកាសសាលក្រមនេះគឺបន្ទាប់ពីសាលាដំបងខេត្តបន្ទាយមានជ័យបានបើកសវនកម្មកាលពីថ្ងៃទី26ខែធ្នូឆ្នាំ2018លើសំណុំរឿងលោកដិនពុទ្ធីជាមួយនឹងអតីតមន្ត្រីនគរបាលអន្តោប្រវេសន៍ឈ្មោះឈៀនពិសិដ្ឋកាលពីខែធ្នូឆ្នាំ2016គួររំលឹកថាលោកដិនពុទ្ធីដែលជាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាប្រចាំក្រុងប៉ោយប៉ែតកាលពីថ្ងៃទី22ធ្នូឆ្នាំ2016បានបាត់ផ្លូវលើស្ពាននៅក្បែរប៉ោះច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យមន្ត្រីនគរបាលអន្តោប្រវេសន៍លោកឈៀនពិសិដ្ឋបានធ្វើដំណើរចុះទៅកន្លែងកើតហេតុដើម្បីសម្របសម្រួលឲ្យមានការបើកផ្លូវកុំឲ្យកកស្ទះចរាចរណ៍ប៉ុន្តែលោកឈៀនពិសិដ្ឋបានរងនឹងការបុកសន្លប់ដោយរថយន្តរបស់លោកដិនពុទ្ធីនៅពេលនោះទរតសិនកជនស្នងការដ្ឋាននគ